ជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំសុគន្ធាវិលមកតាមសន្យាហើយចាអត្តថាដល់មកដល់ពេលវេលានឹងអាចបញ្ចេញមុខម្ហូបដើម្បីចែករំលែកទៅកាន់បងប្អូនក៏ឲ្យបងប្អូនទាំងអស់គ្នានឹងពិបាករត់នឹកថាថ្ងៃនេះត្រូវចម្អិនមុខម្ហូបអីសម្រាប់ទុកញ៉ាំបាយអញ្ចឹងណាថ្ងៃនេះនាងខ្ញុំបានធ្វើមុខម្ហូបមួយមុខចាមុខម្ហូបនោះគឺឆាក្រឡឹងជ្រូកជាមួយនឹងម្រេចខ្ចីឥឡូវនេះសូមបងប្អូនតាមដានពីរបៀបចម្អិនជាមួយនឹងនាងខ្ញុំទាំងអស់គ្នាខ្ញុំបោះមុខម្ហូបមួយមុខនេះគ្រឿងផ្សំតិចហើយងាយស្រួលចម្អិនទៀតចាគឺងាយងាយមែនតែនហើយចំពោះគ្រឿងផ្សំសម្រាប់យកមកឆាក្រលៀនជ្រូកចាមានដូចជាម្រេចខ្ចីខ្ទឹមសចិញ្ច្រាំម៉ដ្ឋទឹកត្រីស្ករអំបិលប៊ីចេងម្សៅស៊ុបហើយក៏មានជាមួយនឹងស្លឹកខ្ទឹមបន្តិចបន្តួចមានជាមួយនឹងម្រេចខ្ចីឥឡូវនេះអ្នកខ្ញុំដាក់ដាំទឹកដើម្បីស្រុះក្រលៀនជ្រូកសិនចាក្រលៀនជ្រូកមុននឹងយកទៅឆាគឺយើងធ្វើការស្រុះទឹកក្តៅសិនចាហើយចំពោះការស្រុះទឹកក្តៅនេះគឺយើងមិនប្រើពេលវេលាយូរទេតែស្រុះយូរពេកសាច់ក្រលៀនជ្រូកប្រែទៅជាស្វិតហើយពេលដែលយើងយកទៅឆាអត់សូវមានរសជាតិស្រួយឆ្ងាញ់ទេបន្ទាប់ពីនេះខ្ញុំដាក់កោក្រលៀនជ្រូកជាមួយនឹងទឹកក្តៅបានបន្តិចហើយក៏នឹងខ្ញុំចាក់បង្គាចូលទៅស្រុះជាមួយគ្នាតែម្ដងចំពោះក្រលៀនជ្រូកហើយនឹងបង្គាចាយើងស្រុះទឹកក្តៅបែបនេះហើយយកទៅឆាគឺមិនមានក្លិនឆ្អាបទេពេលដែលយើងញ៉ាំទៅហើយបងប្អូនខ្លះគឺគាត់ឆាផ្ទាល់ផ្ទាល់តែម្ដងហើយដល់ពេលញ៉ាំគឺមានធំក្លិនឆ្អាបអញ្ចឹងហើយគឺគាត់ញ៉ាំតែម្ដងគឺរៀងចាពេលដែលគេប្រមូលថាឆាក្រលៀនជ្រូកគឺអុយឈប់ធ្វើហើយអត់ឆ្ងាញ់ទេធំក្លិនឆ្អាបប៉ុន្តែបើស្រុះហើយយកមកឆាគឺសូមធានារសជាតិមិនឆ្អាបបន្ទាប់ពីនេះខ្ញុំស្រុះក្រលៀនជ្រូកជាមួយនឹងសាច់បង្គារីរាល់ហើយឥឡូវនេះគឺមកចាប់ដើមឆាហើយចាជាដំបូងគឺនេះខ្ញុំដាក់បំពងខ្ទឹមមួយឈ្ងុយហើយជាមួយនឹងម្រេចខ្ចីម្រេចខ្ចីនេះខ្ញុំដាក់មួយបែកហើយយកមកបំពងចាជាមួយនឹងខ្ទឹមសបន្ទាប់ពីបំពងបានឈ្ងុយល្អហើយក៏នេះខ្ញុំចាក់សាច់បង្គាក៏ដូចជាក្រលៀនជ្រូកចូលទៅចាគឺថាឆាត្រឡប់ឲ្យបានសព្វបន្ទាប់ពីត្រឡប់បានសព្វហើយក៏នេះខ្ញុំបន្ថែមជាមួយនឹងទឹកត្រីចាហើយក៏បន្ថែមជាមួយនឹងម្សៅស៊ុបម្រេចម៉ដ្ឋស្ករអំបិលហើយនៅប៊ីចេងចាហើយបងប្អូនប្រកាសជាឆ្ងល់ហើយថាហេតុអីនឹងខ្ញុំពេលតែឆាពពួកគ្រឿងក្នុងចូលចិត្តបន្ថែមជាមួយនឹងម្រេចម៉ដ្ឋចាពេលដែលយើងបន្ថែមម្រេចម៉ដ្ឋគឺជួយចាគឺជួយកម្ចាត់ឬមួយក៏ជួយបំបាត់ក្លិនឆ្អាបចានៃគ្រឿងក្នុងណាពេលដែលយើងញ៉ាំទៅគឺមិនមានធំក្លិនទេបន្ទាប់ពីបានដាក់គ្រឿងផ្សំចូលទៅរីរាល់ហើយក៏នាងខ្ញុំបន្ថែមជាមួយនឹងទឹកប្រេងខ្យងបន្តិចដើម្បីជួយបង្កើនរសជាតិចាបន្ទាប់ពីបានដាក់គ្រឿងផ្សំទាំងអស់នោះចូលទៅហើយគឺថាមកឆាច្របល់ឲ្យបានសព្វហើយក៏នាងខ្ញុំមកបន្ថែមជាមួយនឹងម្រេចខ្ចីហើយនឹងខ្ទឹមបារាំងបន្តិចចាកុំឆាតែសាច់តែទេពេកឲ្យសូវមានរសជាតិទេរៀងតែល្វាត់ចាមិនមែនថាតែល្វាត់អីទេបើសិនជាមានជាតិបន្លែបន្តិចក៏កាន់តែល្អចាបន្ទាប់ពីបានដាក់ម្រេចខ្ចីក៏ដូចជាខ្ទឹមបារាំងចូលទៅចាកូរច្របល់តាមមកត្រឡប់ពីត្រឡប់នោះគឺឆ្អិនហើយចាឥឡូវនេះសម្លរឆាក្រលៀនជ្រូកជាមួយនឹងបង្គារបស់នាងខ្ញុំគឺឆ្អិនរីរាល់ហើយបងប្អូនទាំងអស់គ្នាគឺមានក្លិនឈ្ងុយមែនតើចំពោះមុខម្ហូបមួយមុខនេះគឺងាយស្រួលចម្អិនទេបងប្អូនទាំងអស់គ្នាហើយពេលដែលយើងមើលមកសោភ័ណភាពដូចម្ហូបហាងអញ្ចឹងបងប្អូនឃើញដូចនាងខ្ញុំអត់ចាហើយរសជាតិក៏ឆ្ងាញ់ផងដែរហើយវីដេអូបង្ហាញរបស់នាងខ្ញុំក៏បានមកដល់ទីបញ្ចប់ទៀតហើយនិយាយទៅតាមមកផ្លែនចាប់តាមម្ដងចាហើយនាងខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានខ្សែវីដេអូមួយនេះពីដើមដល់ចប់ជាមួយនឹងនាងខ្ញុំហើយបើសិនមិនជាបងប្អូនក៏ថាវីដេអូបង្ហាញរបស់នាងខ្ញុំចាមានប្រយោជន៍ទៅដល់បងប្អូនទាំងអស់គ្នាសូមបងប្អូនជួយ follow ក៏ដូចជា subscribe លើ channel YouTube របស់នាងខ្ញុំម្នាក់មួយផងដែលមានឈ្មោះ channel YouTube សុគន្ធាខូខេងហើយនាងខ្ញុំសុគន្ធាចាក៏សូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អជួបជាមួយនឹងនាងខ្ញុំនៅវីដេអូបង្ហាញលើក្រោយៗទៀតចាអរគុណច្រើនជម្រាបលា